ចំណែកឯនៅក្នុងប្រទេសកម្ពុជាគេបានធ្វើសេចក្តីព្រាងរួចទៅហើយដែលយើងគ្រាន់តែបានដឹងប៉ុន្តែមិនតាន់ចេញជាលទ្ធផលទេរងចាំថាជា2ខែទៀតអញ្ចឹងបងប្អូនដែលអាចត្រូវការដែលគេលើកបំណុលមួយឆ្នាំនោះប្រហែលជាអាចជានឹងគេនឹងលើកឲ្យនៅថ្ងៃទី1ខែ1ឆ្នាំ2025អាចនឹងជាថ្ងៃដែលដំណើរការតែម្ដងអញ្ចឹងកុំអោយតែលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនគាត់យកវេទិកានេះគេហៅថាបាទគេថាធ្វើនយោបាយបន្លប់ប្រជាពលរដ្ឋឲ្យត្រេកអរបំភ្លេចណានៅប្រជាជននរនឹងដល់ណាទេលោកពូកេងលីសហើយលោកសសជួយតាមដានមើលផងខ្លាចមើលវាមិនឃើញនៅដល់ណាយើងបានថាក្រណទីញីវ៉ៃវ៉ាន់នោះអាចគេថាមួយតំណក់មានប្រយោជន៍ដែលយើងតែងត្រូវលើកឡើងនោះណាវាអាចជាវាអាចចន់បាននោះដែរតែព្រោះអីយើងមើលឃើញក្រោយពីការបញ្ចប់នៃបនជុំបិណ្ឌហើយសកម្មភាពនៃការជីកកោះកាយនៃតំបន់មកប្រែជីកនោះវាមិនតាន់ដំណើរការកក្រឹកកក្រេងនៅឡើយទេប៉ុន្តែវាឃើញតែរូបភាពណាច្រឡាត់ទៅច្រឡាត់មកតែប៉ុណ្ណោះប៉ុន្តែអ្វីដែលយើងមើលឃើញព្រឹត្តិការណ៍ជាច្រើនទៀតនឹងហ៊ុនសែននឹងបង្កើតឲ្យចាក់ដែងដែលយើងមើលឃើញការចាប់ណាសកម្មជនក្រំតែរិះគន់មិនមែនជាសកម្មជនគណបកសង្គ្រោះជាតិផងណាបានយើងតាមបញ្ជាក់មកពីភ្នាក់ងាររបស់យើងគឺគាត់មិនមែនជាសមាជិកនៃគណបកសង្គ្រោះជាតិទេក៏ប៉ុន្តែគាត់ក្រំតែរិះគន់ក្នុងនាមស្ថាបនាតែប៉ុណ្ណោះក្នុងរបៀបជីវប្រវត្តិរបស់យើងវាតម្លៃពីកម្រិតនៃចំណេះដឹងរបស់គាត់មិនគួរយកទោសទេដោយខ្ញុំតែងលើកមកថាយើងជាមេដឹកនាំដែលប្រជាពលរដ្ឋក៏ផ្ដល់សេចក្តីជំនឿនៅពេលដែលគាត់មិនសប្បាយចិត្តនៅរាល់ទង្វើទាំងឡាយណារបស់យើងប្រជាចាក់កម្មពុគោលបំណងដែលគាត់បានផ្ដល់សេចក្តីជំនឿដល់យើងទោះបីគាត់ជេរគាត់ជួនតែក្បាលស្បែកជើងយើងមើលដូចលោកចចវីបុទៅដល់អេរ៉ាក់ក្បាលស្បែកជើងគិតអត់ណាបានន័យថារដ្ឋាភិបាលអេរ៉ាក់គិតចាប់មកដែលគប់ចុងក្រោយមកលោកប៊ូសមិនត្រឹមទាំងស្នើសុំឲ្យដោះលែងមិនមានទោសមានបិទទេគ្នាមេដឹកនាំរបស់គេគឺល្អមែនដូចមេដឹកនាំហ៊ុនសែនគេគិតទៅចាប់ជាចាស់ណាមួយបង្កអសន្តិសុខសង្គមណាហើយទៅរោរឿងអូនស្រីមួយដែលនៅម៉ាឡេស៊ីគាត់ក្រំជាអ្នកធ្វើការតាមផ្ទះយើងមើលគិតស្មានទោសយើងមិនមើលងាយបងប្អូនជាប្រដ្ឋបើគិតពីគីឡូប្រកួតណាលើឡើងលើរិញហ៊ុនសែនហ៊ុនម៉ាណែតបានទៅប្រកួតជាមួយនឹងគាត់ទេយើងនិយាយរួមគីឡូណាលោកពូកេងលីសហើយក៏ដូចជាប្រិយមិត្តជួយវាតម្លៃទៅបានន័យថាហ៊ុនសែនទម្លាក់តម្លៃទៀបជាទីបំផុតណាទៀបនោះមិនមែនថាយើងណាយើងខ្ញុំទាំងអស់គ្នាមិនមែនដាក់តម្លៃឲ្យស្មើនឹងហ៊ុនសែននេះប៉ុន្តែការប្រព្រឹត្តរបស់យើងមិនអាចប្រព្រឹត្តអាក្រក់ដោយលោកហ៊ុនសែនទេប៉ុន្តែគាត់មិនចំតម្លៃដាក់តម្លៃតថ្លៃជាមួយពួកយើងទេបានន័យថាគាត់ទៅតថ្លៃជាមួយបងប្អូនពលករនៅប្រទេសម៉ាឡេស៊ីគាត់ក្រនៅធ្វើការតាមផ្ទះណាដើម្បីទៅចំកាពះយើងគិតមើលរូបភាពមុខមាត់របស់គាត់ណាយើងមើលរូបភាពមុខមាត់របស់គាត់គាត់មានប្រាក់ឯណាទៅបកសកម្មភាពធ្វើឲ្យលោកហ៊ុនសែនមានការប្រួយបារម្ភធម្មតាធ្វើសកម្មភាពនយោបាយឬជាកកម្លាំងវាជាជលកមួយណាជលកមួយដែលមើលឃើញថាវារូបភាពដែរមានថាវិការដើម្បីទ្រទ្រង់ផងដែរអញ្ចឹងបើយើងធៀបមួយនឹងបងស្រីវាឆ្ងាយណាស់ព្រោះអីគណៈបកសង្គ្រោះជាតិมันខ្វះទេអ្នកដែលគ្រប់គ្រងច្រើនអញ្ចឹងបើលោកហ៊ុនសែនមកត្រង់តាមត្រង់តាដើរកម្ចាត់គេកម្ចាត់ឯងតាមលោកធ្នាក់មនប្រីធ្នាក់នោះមនធ្នាក់អរិយលោកធ្នាក់នោះទៅរួចទេបានគ្លីបទៀតទៀតអញ្ចឹងគាត់ទៅរួចរឿងថាតូចតូចទាំងអស់នោះបើន័យថាម៉េចគីឡូបានន័យថាបើយើងវាស់អាកាយគីឡូរបស់លោកហ៊ុនសែនមិនណែតម្លៃគាត់អាចទៅប្រៀបធៀបជាមួយលោកសំរងស៊ីលោកកឹមសុខាទេគាត់ប្រៀបធៀបជាមួយនឹងអូនស្រីដែលជាពលករនៅកូរ៉េទៅវិញអញ្ចឹងខ្ញុំគួរឲ្យអៀនខ្មាស់ហើយក៏មោទនភាពរបស់អូននៅវិរភាពរបស់អូនអៀនហើយខ្ញុំមើលមុខគាត់ដូចជាមិនតក់ស្លុតទេអីប្រមាណទេតទៅនឹងការចាប់ខ្លួនអញ្ចឹងយើងកោតសរសើរគោរពនៅវិរភាពរបស់អូនស្រីតែហ៊ានដែលលះបង់ប្រឈមមុខជាមួយនឹងរបបផ្ដាច់ការលោកហ៊ុនសែនដោយមិនស្ដាយស្មោះអ្វីដែលធ្វើឲ្យលោកហ៊ុនសែនរងនឹងក្តីអាម៉ាស់នោះគឺបានន័យខ្មាស់គេពេញពិភពលោកតែយើងគិតថាគាត់ដាក់តម្លៃទៅចាប់ក្មេងស្រីណាស់បើយើងធ្វើហេងពើអីចឹងតែនឹងយើងអាចថាវាធំបន្តិចតែអាចគីឡូតែលោកហ៊ុនសែនប្រួយប្រំទៅពលស្រីគាត់ធ្វើការតាមផ្ទះឲ្យលោកហ៊ុនសែនដាក់តម្លៃទៅចាប់ទៅធ្វើឲ្យបាត់តម្លៃពេលបើខ្ញុំគិតទៅវាមិនមែនជាហ៊ុនសែនចង់បានវាការញុះញង់វាពួករលកធ្នាក់ព្រៀបអរិយព្រៀបធ្នាក់មន់ព្រៃធ្នាក់ជាពិសេសនោះគឺក្រុមអាចកចែមដែលយើងឈ្មោះតែអាចកនោះអត់មែនយើងនិយាយថាអាចកតែមកចែមមួយទៀតនោះហ្នឹងហើយហោផឹកទីនៅទៅនឹងកាន់កៅស្រាសាច់ខ្លែមកាន់នឹងដៃដើរកវ៉ែតាមតុកនោះក៏ត្រង់ពួកហ្នឹងអញ្ចឹងលោកហ៊ុនសែនក៏អត់មានបញ្ញវន្តដែលអ្នកដែលចេះដ
ដឹងណាធ្វើការជាមួយទៅកន្លែងទុកចិត្តចឹងក៏ប្រើសពតែអូក្រិតជនណាអូក្រិតជនលីយងខាត់អីយើងមើលឃើញតែខ្ញុំយើងនិយាយហ្នឹងមិនរៀបផលលីយងខាត់ទេក៏ប៉ុន្តែគាត់បានប្រព្រឹត្តនៅបាត់មើលអូក្រិតពាណិជ្ជកម្មមួយដែលគាត់បាត់ពាណិជ្ជកម្មតទៅនៅបាត់មើលអូក្រិតផ្សេងៗការជំរិតការរលៀងលុយកពក់ការរកស៊ីមកប្រាក់អីហ្នឹងថាតែអូក្រិតជនចឹងមិនដែលលីយងខាត់គឺជាទីប្រតាផងហើយក៏ប្រធានសមាគមអុកញ៉ាចឹងបាននេះកូនប្រធានសមាគមទាំងអុកញ៉ាទាំងអស់នៅក្នុងប្រទេសកម្ពុជាសត្វតពួកអក្រិតជនចឹងបាននេះតែនៅក្នុងប្រទេសកម្ពុជាយើងវាអត់មានសមត្ថភាពឯសត្វតអក្រិតជនចឹងដល់ណាយន្តរស៊ីជាមួយចឹងបញ្ហាដែលកើតឡើងនៅក្នុងឆ្នាំ2025គឺបញ្ហាប្រាក់បំណុលចឹងហ៊ុនសែនហ៊ុនម៉ាណែតក៏សេរីអាត្រង់ចំណុចទាំងអស់ហ្នឹងហើយដែលយើងនឹងលើកស្កាត់មុនឲ្យបងប្អូនគិតពិចារណាហើយយើងគិតថាពេលដែលលោកហ៊ុនសែនលើកបំណុលវាអត់ខុសអីពីការដកអារេកម្ពុជាអភិវឌ្ឍន៍ត្រីកោណពិសេស CLV ពីភាគីពាក់ព័ន្ធទាំង3កម្ពុជាវៀតណាមឡាវនោះដែលអ្វីដែលលោកពូកេងលីគាត់តាមដានឃើញអីដកអីចឹងចូលតាមដោយដេញឆ្លងកាត់ស្រដ្ឋភាពព្រឹទ្ធភាពឡាយរបស់ទលេខាដោយព្រះមហាក្សត្រផ្ដល់សច្ចាប័នត្រូវមកតាមតំណើវិញណាមិនមែនពូកេងលីណាក៏ដល់ដឹងឯណាក៏ដឹងដែរឲ្យបងប្អូនជឿរូបជាតិយើងសិនដាក់ចែកទៀតក៏ស្ដាប់លោកពូកេងលីផងថាអញ្ចឹងទៅប៉ណ្ណីតែគាត់យល់ដែរណារាល់ថ្ងៃគាត់ចូលចិត្តស្ដាប់ចាស់ចាស់គាត់ប្រាប់ទៅឃើញណាគាត់ចូលតាមច្រកណាឲ្យវាចេញវិញទៅតាមច្រកណាតែនេះអាចថានីតិវិធីនៃការផ្ដល់សច្ចាប័នទៅដល់គេហៅថាសន្ធិសញ្ញាកិច្ចព្រមព្រៀងកតិកាសញ្ញាដែលយើងលើកពីមុនមកតើតាមណាឲ្យវាចេញទៅវិញអញ្ចឹងបងប្អូនជាប្រដ្ឋខ្មែរគឺក៏អត់តន់ទទួលយកទេដោយសារការដកខ្លួននោះគឺមិនដកទៅតាមច្បាប់ក្បួនដែលរៀបនឹងការប្រោសច្បាប់នោះទេអញ្ចឹងបានន័យថាលោកអង្សាននៅតែពូតពរដ្ឋមិនបានអញ្ចឹងគាត់នឹងរៀបចំក្បួនពូតកុហកមួយទៀតលោកទូឃើញនេះតើតើនៅបំណុលប្រជាពលរដ្ឋអញ្ចឹងយើងខ្ញុំនឹងលើកនៅថ្ងៃក្រោយឬក៏បើមានពេលខ្ញុំនឹងលើកបន្តិចហើយយើងចាំបន្ថែមថ្ងៃក្រោយបាទអរគុណច្រើនដល់សពបាទសូមថ្លែងអំណរគុណដល់បងមេងចារាសម្រាប់មតិចូលរួមជាមួយនឹងប្រិមិត្តហើយក៏បន្តនេះខ្ញុំបាទក៏សូមហើយក៏បានលើកព័ត៌មានថ្មីថ្មីមួយចំនួនជូនដល់បងប្អូនប្រិមិត្តដែលកំពុងតែទស្សនាផងដែរអញ្ចឹងជាបន្តនេះខ្ញុំបាទក៏សូមស្វាគមន៍ដល់ប្រិមិត្តបន្តិចមុននឹងចាប់ផ្ដើមលើកជាប្រធានបទក្នុងកិច្ចពិភាក្សារបស់យើងថ្ងៃនេះបាទអញ្ចឹងជាបន្តនេះខ្ញុំបាទក៏សូមជម្រាបសួរដល់អ្នកមីងសខនពីចម្ងាយផងដែរបាទសូមជម្រាបសួរលោកពូបងពេជ្រសៅផងដែរបាទនឹងឲ្យសូមជម្រាបសួរដល់បងសុភីផងបាទសូមជម្រាបសួរលោកពូរ៉េនប៉េនបាទនឹងឲ្យសូមជម្រាបសួរដល់បងសុផារីណាសុផារីសេងបាទនឹងសូមជម្រាបសួរអ្នកមីងបណ្ណាស្រុនផងដែរពីចម្ងាយបាទបាទសូមជម្រាបសួរដល់បងប៊ីលនូបាទនឹងសូមជម្រាបសួរវិឆ័យសេងខាងបារាំងពីប្រទេសបារាំងផងបាទនឹងឲ្យបាទសូមជម្រាបសួរអ្នកមីងលក្ខណាណាអ្នកមីងលក្ខណាពីខាងអូស្ត្រាលីបាទនឹងឲ្យសូមជម្រាបសួរបងលោកពូរដ្ឋរដ្ឋាណាបាទនឹងឲ្យសូមជម្រាបសួរដល់លោកពូសមមែនឆាំពីខាងរដ្ឋអៃស្លែនសហរដ្ឋអាមេរិកផងដែរសូមជម្រាបសួរលោកពូសុខសប្បាយយ៉ាងណាតើលោកពូបាទនឹងឲ្យបាទនឹងឲ្យសូមជម្រាបសួរដល់បងគ្រីស្ទីនឡាផងបាទសូមជម្រាបសួរដល់ម៉ាក់ពុភាផងដែរបាទនឹងសូមជម្រាបសួរដល់បងផូលីអែនបាទនឹងសូមជម្រាបសួរដល់បងប្អូនប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយរបស់យើងទាំងអស់នៅពេលនេះផងដែរអញ្ចឹងតកតងជាមួយនឹងអ្វីដែលថ្មីថ្មីនេះគឺយើងបានដឹងព័ត៌មានហើយគឺលោកហ៊ុនសែនកំពុងតែគម្រាមគេហៅថាគម្រាមតាមគម្រាមសម្លាប់ឬក៏តាមចាប់អ្នកប្រឆាំងជាមួយនឹងគេហៅថាគម្រាមសម្លាប់ក៏ក្រុមប្រឆាំងឬក៏អ្នករិះគន់រដ្ឋាភិបាលហើយអ្វីដែលយើងចាប់អារម្មណ៍នោះគឺបានចាប់បងអូនស្រីម្នាក់នៅខាងម៉ាឡេស៊ីដូចបងមិញទីរ៉ាគាត់បានលើកទ្រុសទ្រុសអញ្ចឹងហើយបន្តមកទៀតតទៅនឹងការគម្រាមចាប់លោកផុនផាណានៅខាងប្រទេសថៃនេះហើយមិនត្រឹមតែលោកជាលក្ខណៈបុគ្គលទេហើយក្រមចលនានៅថៃនេះក៏លោកហ៊ុនសែនគម្រាមដែរមិនថានៅប្រទេសថៃមិនថានៅប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីឬក៏កូរ៉េជប៉ុនអីឬក៏បណ្ដាប្រទេសផ្សេងៗគឺលោកហ៊ុនសែនគម្រាមទាំងអស់ឲ្យតែមានអ្នកដែលគេហៅថានិន្នាការប្រឆាំងជាមួយនឹងរបបដឹកនាំរបបក្រុងភ្នំពេញនៅបច្ចុប្បន្ននេះប៉ុន្តែអ្វីដែលចាប់អារម្មណ៍មួយទៀតគឺនៅខាងសហរដ្ឋអាមេរិកនោះគឺក្រុមបណ្ដាយុវជនសកលដែលដឹកនាំដោយលោកសុផុននារីគាត់នៅតែធ្វើមហាបាតកម្មដែលមានព្រះអង្គម្ចាស់បុត្របន្តិចចូលរួមដែរមានឯកឧត្តមអេងឆៃអៀង
មួយចំនួនឬក៏ជាអ្នកស្នេហាប្រជាធិបតេយ្យនៅចូលរួមបាតកម្មមហាបាតកម្មនៅសហរដ្ឋអាមេរិកផងដែរហើយខាងរដ្ឋអៃស្លែនក៏ដូចជាមានលោកពូសមឆាំដែរដែលគាត់ចូលរួមសកម្មរហូតខ្ញុំឃើញលោកពូរហូតចូលរួមតាក់ទងជាមួយនឹងបាតកម្មហ្នឹងគឺឃើញលោកពូជានិច្ចណាលោកពូសមឆាំណាខាងនៅរដ្ឋអៃស្លែនលោកពូបានចូលរួមរហូតសកម្មភាពតាក់ទងនឹងការប្រឆាំងតវ៉ាអញ្ចឹងគោលបំណងនៃការប្រឆាំងនោះគឺគោលបំណងចង់ឲ្យលោកហ៊ុនសែននឹងលុបចោលគម្រោងទាំងអស់របស់គម្រោង CLV ហើយអ្វីដែលជាការតវ៉ាពិសេសហ្នឹងគឺមួយទៀតហ្នឹងគឺតាក់ទងតែធម្មតានៅពេលដែលសំណើសុំអីមួយពីរដ្ឋសភាអញ្ចឹងមានថាគេឆាចេញតាមរដ្ឋសភាចូលមកវិញក៏ចូលតាមរដ្ឋសភាដែរអញ្ចឹងឲ្យដឹងលឺឲ្យឯងអញ្ចឹងមានន័យថាលោកហ៊ុនសែនចេញទៅមិនមែនតាមរដ្ឋសភាឬតាមព្រឹទ្ធសភាអីទេចង់និយាយថាជាទ្វេភាគីរវាងហ៊ុនសែនជាមួយនឹងសមាគមវៀតណាមនៅឡាវក៏អត់តាមរដ្ឋសភាអញ្ចឹងអានអ្វីដែលគេមិនទទួលស្គាល់អានោះជាអ្វីដែលយើងទាំងអស់គ្នាអាចដឹងថាតាមធម្មតាវាត្រូវអនុម័តពីព្រឹទ្ធសភាពីរដ្ឋសភាអញ្ចឹងទៅបាទហើយមួយទៀតអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះគឺតកតងជាមួយនឹងការដែលលោកហ៊ុនសែនគាត់ធ្វើបន់ធ្វើបន់នៅណាប្រមូលខ្មែរសហការគ្នាខ្មែរក្រៅបែកកណ្ដាលនឹងជាមួយលោកហ៊ុនម៉ាណែតនឹងទៅធ្វើបន់នៅកម្ពុជាក្រៅអានេះសបញ្ជាក់ឲ្យថាគាត់នឹងមានលក្ខណៈចង់បង្រួបបង្រួមណារវាងខ្មែរនិងខ្មែរវាអាចគ្រាន់តែជាល្ខោនសម្ដែងដើម្បីឲ្យបងប្អូនមួយចំនួនគាត់ចាប់អារម្មណ៍នឹងអ្វីដែលលោកហ៊ុនសែនគាត់កំពុងតែធ្វើដើម្បីបំភាន់ភ្នែកដើម្បីឲ្យបងប្អូននឹងភ្លេចពីគម្រោង CLV ភ្លេចអំពីការដែលលោកហ៊ុនសែននឹងចាប់គម្រាមកំហែងអីគេចឹងតោះចាប់ពលរដ្ឋគេហៅថាបណ្ដឹងពលរដ្ឋពីលំនៅឋានបិទសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ពលរដ្ឋជំនួសនោះគឺលោកហ៊ុនសែនគាត់បានបន្លប់ទេអានេះជាអ្វីដែលយើងឃើញទាំងអស់គ្នាបាទអញ្ចឹងសំណួរនេះគេពិភាក្សារបស់យើងថ្ងៃនេះខ្ញុំសូមលើកតែម្ដងគឺតកតងជាមួយនឹងតើលោកហ៊ុនសែននឹងត្រូវមានទោសដែរឬទេដែលនៅពេលដែលលោកហ៊ុនសែនមានសារគំរាមសម្លាប់មកលើក្រុមប្រឆាំងឬក៏អ្នកវិគុណលោកអានេះជាសំណួរនៃការពិភាក្សាអញ្ចឹងខ្ញុំជូនសំណួរនេះទៅលោកពូកេងលីសមុនដើម្បីឲ្យលោកពូជួយបកស្រាយដល់បងប្អូនប្រិមិត្តដែលកំពុងតែទស្សនានេះថាតើលោកហ៊ុនសែនមានទោសដែរឬទេនៅពេលដែលលោកហ៊ុនសែននឹងគម្រាមសម្លាប់គម្រាមចាប់គេមកលើអ្នកដែលរិះគន់លោកឬក៏អ្នកប្រឆាំងឯវិញដែលកំពុងតែប្រឆាំងតវ៉ាជាមួយនឹងលោកហ៊ុនសែនតើលោកហ៊ុនសែននឹងមានទោសទេតាមច្បាប់ជាតិអន្តរជាតិអីឬក៏អ្នកណាដែលអាចដាក់ក្លោះបានលោកហ៊ុនសែននៅពេលគាត់អស់គេហៅថាអស់អភ័យឯកសិទ្ធិជាក្នុងតួនាទីក្នុងរាជរដ្ឋាភិបាលឬក៏ក្នុងតួនាទីក្នុងតំណែងនៃការគ្រប់គ្រងបច្ចុប្បន្នហ្នឹងតើគាត់មានទោសដែរឬទេបាទឥឡូវខ្ញុំសូមគោរពជើញលោកពូកេជីដើម្បីមានចំណាប់អារម្មណ៍ទាក់ទងនឹងទីតំបន់របស់យើងនៅលើកជួងនេះបាទសូមគោរពជើញលោកបាទសូមគោរពបងប្អូនកូនខ្មែរក្នុងប្រទេសក្រៅប្រទេសទាំងអស់ជាទីគោរពនឹងជាទីនឹករលឹកហើយនឹងបងប្អូនកំពុងតាមដានទូរទស្សន៍ ANZTVតាមច្បាប់ជាតិក៏គាត់ត្រូវមានទោសអន្តរជាតិក៏គាត់ត្រូវមានទោសដោយសារតែប្រជាពលរដ្ឋដែលបញ្ចេញមតិបញ្ចេញយោបល់ការបាតកម្មធ្វើអ្វីៗវាជាលិខិតស្នាមមួយស្នើសុំធ្វើបាតកម្មតវ៉ានឹងរដ្ឋាភិបាលឬសំណូមពរឲ្យរដ្ឋាភិបាលដក CLV ដកដីសម្បទានពីយួនអញ្ចឹងទាំងអស់នេះគឺអត់មានទោសទេពលរដ្ឋតែអ្នកដែលព្រៀងចាប់សម្លាប់នោះគឺនាយករដ្ឋមន្ត្រីក៏មានទោសឯគណៈបកប្រធានគណៈបកប្រជាជនក៏មានទោសប្រធានព្រឹទ្ធសភាក៏មានទោសពីបាត់ប៉ុនប៉ងបន្លាយពូជសាសន៍ពីព្រោះមិនប្រជាពលរដ្ឋអត់បានទៅធ្វើដូចគាត់ចោតទេបើប្រជាពលរដ្ឋនោះគាត់ជាឧទាហរណ៍កើតតំបន់ណាប្រគំអានឹងបានប្រជាជននឹងមានទោសហើយហ៊ុនសែននេះគាត់ច្រើនបំភ្លៃសាច់រឿងអានេះខ្ញុំសុំនិយាយចាក់ប្រធានបន្តិចថ្ងៃដែរសង្គ្រោះជាតិធ្វើបាតកម្មនៅឆ្នាំ2013រយៈពេលដែលយើងធ្វើគឺរយៈពេលវែងហើយគាត់នេះទៅបង្កើតក្រុមចលនាមួយទៀតរបស់យុវជនសេនានីរបស់គាត់នោះទៅស្រែកយើងដឹងហើយទៅស្រែកនៅក្បាលថ្នល់នោះ
ដើម្បីធ្វើបដិវត្តន៍ព្រោះព្រួលលំរដ្ឋាភិបាលតែយើងនេះធ្វើឲ្យទៀមទារៀបស្លឹកឆ្នោតឡើងវិញអញ្ចឹងអាមួយក្រុមនេះដែលក្រុមប្រឌិតរបស់ហ៊ុនសែនអាហ្នឹងដែលហ៊ុនម៉ាណែតតែនិយាយថាគេចាប់ផោះតាងបានហើយនេះគឺបាតកម្មនៅកូរ៉េនេះគឺបាតកម្មនៅពុំទៀមទាព្រួលលំរដ្ឋាភិបាលប្រកាសព្រួលលំរដ្ឋាភិបាលអានេះគឺជាក្រុមបង្កប់មួយតែយើងមើលសេចក្តីស្នើសុំរបស់យុវជននៅកូរ៉េសុំឲ្យដកគម្រោង CLV លុបចោលជាបន្ទាន់អញ្ចឹងក៏អត់មានទៅធ្វើបដិវត្តន៍ពើក៏អត់មានទៅលើកគ្នាព្រួលលំរដ្ឋាភិបាលតំបន់អភិគមនៅក្នុងប្រទេសកូរ៉េនៅក្នុងប្រទេសជប៉ុននៅប្រទេសណាណាក៏ដោយគាត់មានទេអញ្ចឹងសេចក្តីថ្លែងការណ៍របស់គាត់គឺទោសបទអក្រាតពីបទបលាយពូជសាសន៍អានេះបើតាមច្បាប់អន្តរជាតិច្បាប់ជាតិគឺប៉ុនប៉ងមនុស្សធម៌ដោយអង្គើខូខើហើយពួកជនផ្ដាច់ការអញ្ចឹងគឺអាទាំងពីរនេះដែលគេយកមកធៀបមកវាអត់មានជាវិជាសនកម្មអញ្ចឹងប្រជាពលរដ្ឋក៏អត់មានបង្កើតជាសនកម្មព្រួលលំរដ្ឋាភិបាលទេតែរដ្ឋាភិបាលនេះចោទថាជាវិជាសនកម្មហើយចង់តែងច្បាប់ភេរវកម្មទៅទៀតហើយចោទសត្វក្បត់ជាតិភេរវកម្មអានឹងគឺគាត់ត្រូវមានទោសណាទោសគេហៅទោសអស់មួយជីវិតបើស្នាជាមានទោសប្រហារជីវិតគេត្រូវតែដាក់ទោសប្រហារជីវិតព្រោះម៉េចប្រជាពលរដ្ឋគេទំនោរពោផ្សេងប្រកាសគឺតំបន់អភិគមវាផ្សេងកសាងអាវុធកសាងកម្លាំងវឹកហាត់យោធាត្រៀមប្រយុទ្ធអានឹងបានវាត្រឹមត្រូវហើយនៅក្នុងឆ្នាំ80គឺមកពីការឆ្លៀតពៀនរបស់វៀតណាមអញ្ចឹងខ្មែរអាចធ្វើតំបន់អភិគមតស៊ូទាំង8ជំរំដើម្បីប្រឆាំងនឹងការឆ្លៀតពៀនរបស់យួនអាហ្នឹងគឺប្រជារដ្ឋមានទោសទេការពារទៀមទាឲ្យអង្គការជាតិប្រកាសឲ្យយួនដកទើបចេញពីប្រទេសកម្ពុជាដើម្បីអញ្ចឹងអង្គការជាតិក៏ធ្វើតាមសនពោប្រជាប្រដ្ឋហើយឆ្នាំ84គេរកឃើញថាវៀតណាមបានចូលមកសម្លាប់ខ្មែរយ៉ាងរង្គាលនៅទីណាក៏មានសាកសពនៅទីណាក៏មានការស្លាប់ដោយសារកងទ័ពវៀតណាមបាញ់សម្លាប់ចាប់កិនបើករត់ក្រោះជឿនអីអញ្ចឹងគេរកឃើញអាចំណុចនេះបានគេថាវៀតណាមឆ្លៀតពៀនខ្មែរអាហ្នឹងគឺវៀតណាមត្រូវមានទោសចឹងបានជាបញ្ហារបស់យើងនេះដែលហ៊ុនសែនប្រកាសក្តែងក្តែងរោគចាប់ស្អីនេះសត្វតិជាបត់អក្រិតបលៃពូសាចឹងបានជាបញ្ហាហ៊ុនសែននេះគាត់កំពុងតែភ័យខ្លាចគាត់មិនធ្វើដោយសុចរិតភាពយុត្តិធម៌សម្រាប់ការដឹកនាំអញ្ចឹងបានជាប្រជាពលរដ្ឋខ្មែរគេមិនទទួលស្គាល់ការដឹកនាំក្នុងរបបផ្ដាច់ការគេប្រកាសថារបបនេះរបបផ្ដាច់ការក្នុងរបបផ្ដាច់ការអញ្ចឹងគេទាមទារឲ្យគាត់នេះចោះចេញក៏អត់ខុសគេទាមទារឲ្យបោះឆ្នោតឡើងវិញក៏អត់ខុសអញ្ចឹងគេមិនទទួលស្គាល់ដល់អន្តរជាតិគេអត់ទទួលស្គាល់ថាជារដ្ឋាភិបាលនេះកាន់តែជាអ្នកនឹមពាកតែប៉ុណ្្នឹងអញ្ចឹងប្រជាពលរដ្ឋខ្មែរអត់ខុសទេហើយប្រជាពលរដ្ឋខ្មែរក៏អត់បានប្រកាសធ្វើតំបន់អភិគមប្រណាតស៊ូអាវុធយុទ្ធភ័ណ្ឌនេះណាបាញ់ផ្លោងឯណាអត់មានដែរអញ្ចឹងគ្រាន់តែចាក់មីក្រូស្រែកដើម្បីធ្វើប្រឆាំងនឹងការដឹកនាំប្រឆាំងនឹងផែនការដែលធ្វើឲ្យប្រទេសជាតិបាត់បង់បូរណភាពដែនដីអានឹងគឺប្រជាពលរដ្ឋខ្មែរអត់មានទូកទេបងប្អូនកូនចៅទាំងអស់សុំលើកទឹកចិត្តយ៉ាងខ្លាំងក្លាដោយសារតែបងប្អូនគឺបានយល់ដឹងច្បាស់ពីផ្លូវច្បាប់វិវាទកម្មពហុបកអញ្ចឹងបកនយោបាយគេមានសិទ្ធិទៀមទាឲ្យរដ្ឋាភិបាលបោះឆ្នោតឡើងវិញទៀមទាឲ្យគោរពច្បាប់សិទ្ធិសញ្ញា23ដុល្លារក៏អត់ខុសគោរពច្បាប់រដ្ឋធម្មនុញ្ញក៏អត់ខុស
តែហ៊ុនសែនទីដែលគាត់បំពេញច្បាប់រដ្ឋធម្មនុញ្ញហ៊ុនសែននេះបានទៅធ្វើបច្ចេកដីរដ្ឋធម្មនុញ្ញគេមិនដែលធ្វើបច្ចេកដីរដ្ឋធម្មនុញ្ញទៅទីសក្ការៈបូជាដូចជាភ្នូខ្មោចនោះទេរដ្ឋធម្មនុញ្ញគេតង្កល់នៅក្នុងក្រមព្រះសារដ្ឋធម្មនុញ្ញគេមិនមែនមកធ្វើបច្ចេកដីដាក់ក្រមដាក់ច្បាប់រដ្ឋធម្មនុញ្ញទេអានឹងគឺហ៊ុនសែនវាអ្នករំលាយហើយសប្តាហ៍ហ៊ុនសែនមិនដែលគោរពច្បាប់រដ្ឋធម្មនុញ្ញទេចំណុចណាខ្លះដែលរបបហ៊ុនសែនគោរពច្បាប់ចាប់ចងតើបំណងរបស់ក្មេងក្មេងទាំងអស់នោះគេទៀតទៀតអីទី1កុំឲ្យបំផ្លាញព្រៃឈើ